ឯកឧត្តមអូដមស្នេហ៍ឯកហ៊ុនម៉ាណែតថ្លែងអំណរគុណកងកម្លាំងគ្រប់ប្រភេទដែលការពារសន្តិសុខស្នាប់ធ្នាប់និងសុវត្ថិភាពក្នុងកិច្ចប្រជុំកម្ពុជាអាស៊ានបានយ៉ាងល្អប្រសើរ TNM ឯកឧត្តមអូដមស្នេហ៍ឯកហ៊ុនម៉ាណែតអគ្គមេបញ្ជាការរងនៃកងយុទ្ធពលខេមរៈភូមិន្ទនិងជាមេបញ្ជាការកងតបជើងគោកបានថ្លែងអំណរគុណដល់កងកម្លាំងគ្រប់ប្រភេទទាំងអស់ដែលបានចូលរួមបំពេញភារកិច្ចក្នុងការការពារសន្តិសុខសុវត្ថិភាពនិងសណ្ដាប់ធ្នាប់ក្នុងកិច្ចប្រជុំកម្ពុជាអាស៊ាននិងកិច្ចប្រជុំកម្ពុជាពាក់ព័ន្ធដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះបានជោគជ័យយ៉ាងល្អប្រសើរតាមរយៈ Facebook ឯកឧត្តមស្នេហ៍ឯកហ៊ុនម៉ាណែតនៅព្រឹកថ្ងៃទី14ខែវិច្ឆិកាឆ្នាំ2022នេះបានបញ្ជាក់យ៉ាងដូចនេះថាសូមថ្លែងអំណរគុណចំពោះកងកម្លាំងគ្រប់ប្រភេទដែលបានចូលរួមលះបង់មិនខ្លាចនឿយហត់និងបំពេញភារកិច្ចក្នុងការការពារសន្តិសុខសុវត្ថិភាពជូនដល់ថ្នាក់ដឹកនាំនិងគណៈប្រតិភូចូលរួមក្នុងកិច្ចប្រជុំកម្ពុជាអាស៊ាននិងកិច្ចប្រជុំពាក់ព័ន្ធនានាធ្វើឡើងនៅរាជធានីភ្នំពេញដែលយើងធ្វើជាម្ចាស់ផ្ទះប
ban riep chom kech prachum kampul asean ning kech prachum peapuan chap pi thai ti 10 do thai ti 13 khai vichka chnam 2022 ban bat banchop teu prakop doy phiep chok chei chmuoy ning ka samrach ban neu aikasa samkhan samkhan chumnuon 100 dae chea katchanuphiep robos kampuchea tuk samrap kon chau chumnuon kraoy panha sonasok sanap thnuop ning robiep riep roy tu teu knong prataka kech prachum kampul muoy ni trou thinea ban yang lo prosar mun mien patthopheap avai kat laeng dael rie riang dol damnae ka nei kech prachum nu laoy kong kamlang dae ban chou ruom ka pia sonasok sanap thnuop mien chumnuon praman chieng 10000 neak knong nu mien tiang kong kamlang nokoba chiet kong rie avut hat ning kong yutapol khaemra phumun phong dae hai kong kamlang tiang os ni keu mok pi bandal ongkapheap ning sthaban chumnuon 14 Nina, take the last freshy. You make me feel so cool. Fresh, fresh, freshy. Chngan, fresh, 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 fresh. Freshy winter melon, refreshingly cools.